បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទយើងមកតាមដាននៅព័ត៌មានថ្មីថ្មីពី Channel សាវ័តទាំងអស់គ្នាម្ដងទៀតហើយបាទតោះគ្នាប្រិយប្រពន្ធបែរជាច្របាច់កកូនអាយុទៅ3ខែរួចបំរុងទម្លាក់ពីលើផ្ទះសម្លាប់ប្តីប្រពន្ធមួយគូបានឈ្លោះប្រកែកគ្នានៅក្នុងបន្ទប់ជួលឈានទៅដល់ថ្នាក់វាយតប់គ្នាហើយបំរុងចោលកូនប្រុសរបស់ខ្លួនអាយុទៅតែ3ខែទម្លាក់ពីលើបន្ទប់ជួលជាន់ទី1ចុះមកដីសំណាងល្អបានអ្នកជិតខាងជួយតន់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 3:15 នាទីរសៀលល្ងាចថ្ងៃទី16ខែកក្កដាឆ្នាំ2018ស្ថិតនៅក្នុងផ្ទះជួលលេខ802ផ្លូវបេតុងនៅក្នុងភូមិដំណាក់ធំ4សង្កាត់ស្ទឹងមាស2ខណ្ឌមានជ័យរាជធានីភ្នំពេញបើតាមសម្ដីរបស់បងប្រុសម្នាក់ឈ្មោះខៀវច័ន្ទស៊ីភេទប្រុសអាយុ34ឆ្នាំជាអ្នកជួលបន្ទប់បានឲ្យដឹងថាមុនពេលកើតហេតុប្រីប្រពន្ធមួយគូនេះបាននាំគ្នាមកលេងនៅក្នុងបន្ទប់ជួលរបស់ខ្លួនពេលនោះបានឈ្លោះប្រកែកគ្នាយ៉ាងតឹងតសៃករួចឈានទៅដល់ការវាយប្រតាយប្រតប់គ្នាដើម្បីដណ្ដើមយកកូនប្រុសទូច3ខែដែលប្រពន្ធបំរុងទម្លាក់ពីជាន់ទី1ចុះមកក្រោមហើយបានបង្កឲ្យមានការភ្ញាក់ផ្អើលទៅដល់ប្រជាពលរដ្ឋនៅជិតខាងបានចេញមកជួយតែសំណាងល្អដែលបានអ្នកនៅជិតបន្ទប់មកនៅជិតបន្ទប់ជួលមកជួយទាញទីរក់តូចនោះបានមកវិញក្រោយការថែប្រៃប្រពន្ធមួយគូនេះបាននាំគ្នារត់គេចខ្លួនបាត់ស្រមោលហើយបន្តទុកក្មេងប្រុសតូច3ខែឲ្យនៅកន្លែងហ្នឹងជាមួយនឹងប្រជាពលរដ្ឋហើយប្រជាពលរដ្ឋបានយកកូនតូចទៅងូតទឹកសម្អាតខ្លួនដោយសារតែកូនប្រុសតូច3ខែមានសភាពមិនស្រួលដោយម្ដាយរបស់គេបានច្របាច់កស្ទើរតែស្លាប់បាត់ទៅហើយក្រោយមកទៀតពលរដ្ឋបានតាក់ទងទៅនគរបាលប៉ូស្តទាំងមានជ័យ2និងបានចុះមកដល់កន្លែងកើតហេតុហើយបានតាក់ទងទៅនឹងអង្គការស្ទុកមកទទួលយកក្មេងប្រុសតូច3ខែទៅអង្គការដើម្បីបីបាច់ថែរក្សាផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះក៏សូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដាននៅព័ត៌មានទី2វិញម្ដងបាទចំពោះព័ត៌មានទី2វិញគឺអ្នកបើកបររៀបរាប់ហេតុការមុនទូកក្រឡាប់លិចទឹកដឹងហើយរត់ថត់ចិត្តបាទអ្នកបើកបរទូកទេសចរផ្ទុកមានមនុស្ស105នាក់ដែលបានក្រឡាប់លិចនៅល្ងាចថ្ងៃទី5កក្កដាក្បែរកោះភូកេតឆក់យកជីវិតរាប់សិបនាក់និងបាត់ខ្លួនរាប់សិបនាក់ទៀតផងដែរគាត់បានរៀបរាប់ដំណើរដើមតងមុនពេលលិចថាទូករបស់លោកបានជួបជុះធ្វើឲ្យទឹករលកឡើងកម្ពស់ទៅ4ទៅ5ម៉ែត្រឯណោះអ្នកបើកបររូបនេះមានឈ្មោះស៊ីមជីងបូនឆាំងឯទូកមានឈ្មោះថាផូលនិកផ្ទុកភ្ញៀវទេសចរចំនួន92នាក់ក្រុមនាវាវឹកនោះគឺ12នាក់និងអ្នកនាំផ្លូវម្នាក់លោកថានៅថ្ងៃប្រហ័សទី5កក្កដាទូករបស់លោកបានធ្វើដំណើរចាក់ចេញពីចំណុចផែចាឡុងនៅម៉ោង9ព្រឹកដោយធ្វើដំណើរឆ្ពោះទៅកាន់កោះរាជាពេលសម្រាកលេងទឹកនៅទីនោះរួចរាល់ក៏ត្រឡប់មកកាន់ផែចាឡុងវិញនៅម៉ោង4:30នាទីល្ងាចនៅតាមផ្លូវត្រឡប់មកវិញនៅក្បែរកោះហេតាប់តែវាព្យុះភ្លៀងមួយកម្លាំងខ្យល់ខ្លាំងធ្វើឲ្យកម្ពស់ទឹករលកហក់ដល់4ទៅ5ម៉ែត្របណ្ដាលឲ្យបោកទុកជាមួយនឹងផ្នែកខាងមុខទុកពេញមួយទំហឹងក្រាំងក្រាំងទឹកក៏ចាប់ផ្ដើមហូរចូលទៅក្នុងទូកពេលនោះគេបានយកម៉ាស៊ីនបូមចេញភ្លាមៗប៉ុន្តែរលកបោកជាបន្តបន្ទាប់ធ្វើឲ្យការបូមទឹកចេញពុំទាន់ហើយទូកក៏ចាប់ផ្ដើមផ្អៀងពេលនេះហើយអ្នកដំណើរចាប់ផ្ដើមស្រែកឆោឡោប្រឡឹងចុងសក់គ្រប់គ្នាលោកក៏បានបន្តទៀតថាខ្ញុំបានប្រាប់ឲ្យអ្នកដំណើរពាក់អាវពោងឲ្យជាប់ដើម្បីធានាសុវត្ថិភាព
ទូកតូចៗរបស់យើងពីគ្រឿងបានបញ្ចេញហើយទូកនេសាទនៅក្បែរនោះក៏យើងបានតាក់ទងសុំជំនួយភ្លាមៗទូកចាប់ផ្ដើមលិចយ៉ាងលឿនមែនតែនអ្នកចេញតាន់ភ្នាក់ច្រើនរស់ខ្លះចេញមកក្រៅបានមែនតែក៏ត្រូវឆ្លក់ទឹករលកធំៗឯអ្នកស្លាប់ភ្នាក់ច្រើនជាប់នៅក្នុងទូកមានអាវពោងជំនួយ ចំពោះប្រតិបត្តិការតាមស្វែងរកអ្នកបាត់ខ្លួននៅបន្តនៅព្រឹកថ្ងៃទី7ខែកក្កដានេះខណៈទូកលិចមានជម្រៅ40ម៉ែត្រនៅក្រោមទឹកឯណោះបាទក្នុងរយៈពេលកន្លះខែចុងក្រោយនេះប្រទេសថៃហាក់ជួបឧបសគ្គឧបទ្វេតហេតុធំធំទួនទួនដូចជាករណីមនុស្ស13នាក់ជាក្រុមកីឡាករវ័យក្មេង អាយុចន្លោះពី11ទៅ6ឆ្នាំរួមនឹងជំនួយការគ្រូបង្វឹកម្នាក់ផងបានជាប់កាំងក្នុងរូងល្អាងតាមស្លួងខាត់ឈៀងរាយរយៈពេល9ថ្ងៃ5ម៉ោងដោយសារទឹកជំនន់ទឹកភ្លៀងហូរចាក់ពីលើភ្នំបិទផ្លូវចេញចូលក្រុមជួយសង្គ្រោះជាអ្នកជំនាញមុជទឹកលំដាប់ពិភពលោកជនជាតិអង់គ្លេសពីររូបបានរកឃើញមុនគេនៅម៉ោង ប្រាំបួនកន្លះយប់នៅថ្ងៃទី3កក្កដាប៉ុន្តែពួកក្មេងៗនៅមានអាការៈស្គមស្គាំងអស់កម្លាំងថែមទាំងមិនអាចចេញពីរូងល្អាងបានភ្លាមៗនៅឡើយទេត្រូវរងចាំរហូតជាច្រើនថ្ងៃថែមទៀតទើបមានវិធីល្អណាមួយឯនៅរសៀលថ្ងៃទី5 កក្កដាយន្តហោះឆ្លបយកការអុយ17ដែល មានមនុស្សបួននាក់ជិះបានធ្លាក់នៅខេត្តមេហុងសុនសំឡាប់ទាហានចំនួន3នាក់និងអ្នកបើកបរម្នាក់របួសធ្ងន់យន្តហោះម៉ាឡេម៉ាស៊ីនតែមួយនេះបានចាក់ចេញពីប្រលានមេហុងសុននៅម៉ោង10:56នាទីព្រឹកថ្ងៃប្រហ័សដើម្បីបំពេញបេសកកម្មតាមដានដូចធម្មតាតែក្រោយមកបានបាត់ ដានចេញពីរ៉ាដាចម្ងាយប្រមាណ30គីឡូម៉ែត្រភាគខាងជើងប្រលានអ្នកបើកបរក៏បានរៀបការពីផ្សែងចេញពីយន្តហោះដែរតែគេមិនអាចជួយបានរហូតដល់ម៉ោង8:33នាទីយប់ទើបរកឃើញកន្លែងយន្តហោះធ្លាក់ផងដែរចំណែកនៅថ្ងៃទី5កក្កដានៅខេត្តភូកេតឯណោះវិញ ទូកទេសចរចំនួន2គ្រឿងបានក្រឡាប់លិចព្រោះតែព្យុះភ្លៀងដោយទូកមួយឈ្មោះថាសិនណេរ៉េតដឹកអ្នកដំណើរ139នាក់បានលិចប៉ុន្តែមិនមានអ្នកណាម្នាក់ស្លាប់នោះទេចំណែកឯទូកទី2ឈ្មោះថាពូលនិចដឹកអ្នកដំណើរ105នាក់បានក្រឡាប់លិចគួរឲ្យរន្ធត់ដោយគេសង្គ្រោះបាន 49នាក់រកឃើញសាក់សព 31នាក់និងបាត់ខ្លួនមិនទាន់ឃើញចំនួន 23នាក់ផ្សេងទៀតរដ្ឋមន្ត្រីក្រសួងទេសចរនិងកីឡាបានមានប្រសាសន៍ថាគ្រួសារជនរងគ្រោះក្នុងសោកនាដកម្មក្រឡាប់ទូកនេះនឹងទទួលបានប្រាក់ឧបត្ថម្ភប្រមាណ $9,000 ក្នុងម្នាក់ពីរដ្ឋាភិបាលចំណែកឯ ក្រុមហ៊ុនប្រតិបត្តិការទូកកំសាន្តតាមរយៈក្រុមហ៊ុនធានារ៉ាប់រងរបស់ខ្លួន ប្រកាសជូនអ្នកស្លាប់ប្រមាណ $30,000 និងអ្នករបួសប្រមាណ $15,000 ផងដែរបាទអត្ថបទនេះគឺដកស្រង់ចេញពី Channel បាទដកស្រង់ចេញពីគេហទំព័រ Morning Fresh ផងដែរបាទនៅពេលនេះអត្ថបទទាំងពីរ Channel Service ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទមុននឹងបញ្ចប់សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Like និង Subscribe នៅ Channel Service ទាំងអស់គ្នាផងបាទ ពេលនេះ Channel Service ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា